បាទសួស្តីខ្ញុំព្រះមន្តរដ្ឋអ្នកស្ដាប់ជាទីមេត្រីស្វាគមន៍មកកាន់ YouTube Channel Adventure the World ថ្ងៃនេះក្រុមការងារខ្ញុំសូមបងប្អូនទូរទស្សន៍ទាំងអស់ទទួលស្នាពីផ្ទះតមុកដែលស្ថិតនៅក្នុងស្រុក Onlung Veng ខេត្តឧដុង្គមានជ័យ តមុកគឺជាមេដឹកនាំខ្មែរក្រហមរូបដ៏ល្បីល្បាញ ដូចជាមេដឹកនាំមេរូបដែលតស៊ូប្រឆាំងនឹងរដ្ឋាភិបាលចាប់តាំងពីរបបប៉ុលពតឬក៏ថៃអង់គ្លេសហើយទាំងខ្មែររួមបានដួលរលំហើយក្តីក៏មិនដែលលោកនៅតែត្រាំត្រែងប្រយុទ្ធតស៊ូជាមួយនឹងរដ្ឋាភិបាលដែរបាទនេះគឺជាបាទរជនការរជនវិជ្ជាតតងរបស់ខ្មែរក្រហមនាសម័យនោះ ហើយនេះគឺជាទូកតាមមុខដែលគាត់ថាសម្រាប់ជិះកំសាន្តនៅក្នុងបឹងខាងក្រោយផ្ទះរបស់គាត់អញ្ចឹងយើងមើលទៅនេះគឺជាបាទឡានកាតាឡាវិជ្ជុតតងរបស់តាមមុខដែលប្រើក្នុងសម័យប៉ុលពតបាទហ្នឹងហើយបាទគឺមានទ្រង់ឯកបាទរៀងជាត្រីកោណ បាទនៅខាងក្នុងនោះគឺមានដាក់កោវជូទៅផ្សេងផ្សេងបាទប៉ុន្តែឥឡូវនេះគឺបានបាក់បែកតិចតិចអស់ទៅហើយដូចយើងឃើញស្រាប់ហើយបាទចែកនឹងចូលទៅមើលទៅខាងក្នុងនោះមានអ្វីខ្លះគឺឥឡូវនេះក៏មានអ្វីទេក្រៅពី នៃកំតិចតែទៅជូនតែប៉ុណ្ណោះបាទព្រឹកនេះនោះគឺជាទ្រុងដែកធំៗពីរតិចច្រឡំតាគេដាក់សត្វដែកទៅមិនមែនទេនេះគឺជាទ្រុងដែកអាចជាគុកសម្រាប់ដាក់អ្នកទោសរបស់បាទតាមមកគុកមួយនេះគឺគេដាក់មិនមែនសម្រាប់ដាក់អ្នកទោសទូទៅទេ គឺគេដាក់អ្នកទោសសម្រាប់ជាន់ខ្ពស់បាទនៅសម័យនោះហើយយើងគេឲ្យបាច់តាមធម្មតាដែរក៏ប៉ុន្តែក៏មានការធ្វើទរុនកម្មកិច្ចទេបាទនេះគឺជាផ្ទាំងគំនូរប្រាសាទប្រាំពីរនៅក្នុងផ្ទះតាមុកហើយបាទតែចាប់បញ្ញាមកឯងក៏មកមកទៅបាទគឺដោយដៃ ខ្ញុំមិនបកស្រាយមិនជិតក៏ប៉ុន្តែជឿចំពោះអត្តកម្បាំងនៅក្រៅយ៉ាងណាក៏យើងមិនដឹងដែរគឺថាគាត់ឆ្លាញ់សាស្ត្រខ្មែរទឹកដីខ្មែរបាទតែជាការឈានរកការសម្លាប់ជនជាតិខ្មែរគេឯងនោះគឺយើងមិនដឹងច្បាស់ពីមូលហេតុប៉ុន្តែទេបាទនោះគឺជាផ្នែកនោះ សានកោវត្តបាទហើយបាទកាន់ក្រោយផ្ទះនោះគឺជាបឹងបឹងមួយដែលបាទនេះគឺជារូបភាសាត្រូវហៀបាទនោះហើយនេះគឺជាបន្ទប់ប្រជុំរបស់ផ្ទះ ជីបាទគេថាផែនទីក៏គូដោយដៃដែរបាទមិនមែនប្រើជាធ្វើមកគូទេបាទហើយក៏មានរូបថតប្រវត្តិហ៊ានចាស់ចាស់ដែលធ្លាប់បោះទីតាំងក្រោយជារួមរស់ជាមួយនឹងតាមុកនៅក្នុងទីកន្លែងនេះផងដែរបាទ
បាទសូមអរគុណទស្សនកិច្ចខ្ញុំខ្ញុំមានតម្រូវការបានតាមដានគាំទ្រទស្សនានៅវីដេអូរបស់ YouTube Channel របស់ខ្ញុំបាទសូមអរគុណសូមជម្រាបលាដល់អ្នកដែលបានតាមដានគាំទ្រទស្សនាជាមួយនៅវីដេអូរបស់ YouTube Channel របស់ខ្ញុំបាទសូមអរគុណសូមជម្រាបលា